កម្មវិធីមិត្តភ័ក្ដិយូរយូរម្ដងខ្លាចរោងមិត្តភ័ក្ដិអត់ស្អាតនិយាយទៅគឺមីគីឡើងទៅរៀបផ្កាចាក់ផ្កាផ្ទាល់ផ្ទាល់តាមម្ដងអ្នកទាំងអស់គ្នាឡើងផ្ទះកញ្ញាអីឡាយយើងហ្នឹងអីយ៉ាហេដូចស្ទើអាស្ទើនេះស្ទើនោះស្ទើនេះស្ទើនោះមីគីពួយបដ ாய் កាន់ផ្កាមកបាច់ទាំងអស់គ្នាឡើងចដើយកយកយកទាំងអស់គ្នាទាំង5ថ្ងៃហ្មងណាអូយតើគ្នាវិញក៏ដើររមិត្តភ័ក្ដិដូចខ្ញុំទៅតើគ្នាឈងឡាឈងកើនិយាយពីថាដើម្បីកម្មវិធីមិត្តភ័ក្ដិឲ្យមើលទៅហឹកហែអស់ទាំងអស់គ្នា ចាក់ក្រមផងចាក់លើផងដាក់ផ្កាសផងដាក់ផ្កាពណ៌ផ្កាឈូកផងមិនដែរបងប្អូនទាំងអស់គ្នាឡើងតែអីឡាយប៉ុណ្ណឹងគឺពេញភ្នែកនៅដែលរយៈស្នាដៃមីគីហ៎អេដាក់ឲ្យរៀងអែមហ្សែមម៉ែ OK តើអរគ្នានិយាយទៅពេលដែលទៅចេញកម្មវិធីពេលប្រក្រដងខ្ញុំតែលេងជាមួយនឹងលេអុកប្រាក់បើប្រេមី Sunflower លេអុកប្រាក់គឺជាភេលេការពារកម្ដៅថ្ងៃមាន SPF 50 PA បូក4ដងលេបទៅការពារកម្ដៅថ្ងៃបានល្អខ្លាំងមែនតើសំខាន់ណាស់តើអរគ្នាផ្ដល់សំណើមផ្ដល់ជាតិទឹកនៅលើស្បែកយើងបានល្អលេបទៅគឺឡើងត្រជាក់ខ្លាំងមែនតើមកតើអរគ្នាមាន SPF 50 PA បូក4ដងនៅពេលដែល apply ទៅមានទូរទស្សន៍ក្នុងការសម្រាប់បាក់តេរីលើស្បែកគឺស្បែកតើអរគ្នាលងម៉ត់ល្អខ្លាំងមែនតើជាមួយនឹងលេអុកប្រាក់បើប្រេមី Sunflower សំខាន់ណាស់ក្នុងការព្យាបាលសង្វា6ខែចុះក្រោមវ៉ាវ ចង់មែនតើអស់មែន ពីដុំ អូ អ៊ុយអ៊ុយញ៉ដៃញ៉ដៃញ៉ដៃ តើអរគ្នាឡើងតែអីឡាយមេហ្វីលីកចង់ได้អីឡាយ20000ដុល្លារអើយគាត់ទៅឃើញលុយគាត់សប្បាយចិត្តដែរណាទាំងអស់គ្នាសំខាន់មេហ្វីលីកគឺផ្ដល់កិត្តិយសអញ្ជើញមកផ្ទាល់តែម្ដងតែមេមករៀងឆែមកបន្តិចណាទាំងអស់គ្នាប៉ុន្តែអីទេគឺមេមកតន់ចោលពេលគេគួចដៃចំណងដៃធំហើយទាំងអស់គ្នាឡើយទទួលបានចំណងដៃធំហើយមីគាគ្រាន់តែឃើញចំណងដៃក៏លាបទឹកមាត់ដែរសំខាន់ណាស់អ្នកទាំងអស់គ្នាសម្រាប់មេនិងកូនចៅគឺម្យ៉ាងម្នាក់ជាមួយនឹងអ៊ីឡៃតែម្ដងក៏សូមអរគុណមេដូចគ្នាដែលផ្ដល់កិត្តិយសចូលរួមភាសាអីឮថាយប់មិញហ្នឹងគឺមេម៉ោង2ម៉ោង3ភ្លឺបានបានគេងប៉ុន្តែនៅតែក្រោកមកតន់អញ្ចឹងណាអ្នកទាំងអស់គ្នាបន្ទាប់ពីចង់ដៃឡៃអីហើយក៏ពួកខ្ញុំបាននាំគ្នា review ជាមួយនឹងផលិតផល Philips ដែលពួកខ្ញុំប្រើជាប្រចាំរាល់ថ្ងៃអញ្ចឹងណាគឺខ្ញុំប្រើជាមួយនឹងឈុតសាប៊ូកក់សក់មាន spray មាន spa មានបតុនមានអីអញ្ចឹងទៅអ្នកទាំងអស់គ្នាជាពិសេសគឺ Philips Glass Skin Cushion យើងតែម្ដង cushion នេះហាទាំងអស់គ្នាតាប់ជាប្រចាំតាប់ពេលទៅកម្មវិធីគឺមុខពួកខ្ញុំក្លោស្អាតចាំងរលោងមែនតែនហ្មងណាហើយដែលចង់ update អ្នកទាំងអស់គ្នាហ្នឹងគឺវីតាមីនផ្លាស្រាតងសុកជាមយកឥឡូវគឺទៀតទៀតមានការផ្លាស់ប្ដូររូបរាងអ្នកទាំងអស់គ្នាទៅជាកញ្ចប់តែម្ដងកញ្ចប់នេះញ៉ាំមកកញ្ចប់ស្មើនឹងញ៉ាំវីតាមីនផ្លាស្រាយើង4គ្រាប់អ្នកទាំងអស់គ្នាហើយបើញ៉ាំ10កញ្ចប់ស្មើនឹងញ៉ាំមកកំប៉ុងហើយសំខាន់គឺតម្លៃសមរម្យខ្លាំងមែនតើនេះហាញ៉ាំទៅជួយសក់ជួយកញ្ចក់យើងបានល្អអ្នកទាំងអស់គ្នាសំខាន់ណាស់ធ្វើស្បែកយើងភ្លឺថ្លាអត់មានមុនទ្រូងអត់មានមុនខ្នងអីទេតាមចង់ឲ្យរុយនៅលើមុខគឺប្រកែខ្លាំងមែនតើជាមួយវីតាមីនផ្លាស្រាតងសុកជាមរបស់ brand Felix នេះ មើលកាក់ជើលោកបង តើអាគ្នាអាមីវាច្រឡំបែបបិចឹងបដាជគុណដែលនិមន្តមកសូត្រមុនផ្ទះឡាយសំខាន់បដាជគុណអត់មានសង្ឃដីកាអីទាំងអស់ ទៅជើលោកបងចឹងក្មី អត់គេជើពេក នេះគឺជារឿងកំ pl ែងកំ pl ែងពេលឡើងតែអីឡាយកំពុងតែចងដៃសុកសុកមានអ្នកសត្វតដាច់ភ្លើងម៉ែតារាក៏ច្រៀងឲ្យមីគុកហើយនឹងមីជីមានចងដៃឡាយ ចងដៃចងដៃឲ្យកូនអណាបៃខំបៃខំ គេជើអីគេជើឆេងឆេងអី និយាយទៅគឺពីអ្នកបងប្អូននេះណាអ្នកទាំងអស់គ្នាគាត់ទៅចូលចូលដៃភ្លាមគឺដាច់ភ្លើងហើយសំខាន់ភ្លេងលែងលឺទៀតអញ្ចឹងមានតែច្រៀងមាត់នឹងឯងអ្នកទាំងអស់គ្នាអើយ ចូលមកចង់ដៃកញ្ញាឡាយឡាយ100ដុល្លារ សំខាន់ណាស់ទាំងអស់គ្នាពេលភ្លេងមកវិញគឺមីគុកហៅល្មម បងប្អូនអើយឃើញមុខខ្ញុំក្លោក្លោលងចាំងហ្នឹងគឺខ្ញុំបានតបជាមួយនឹង Felix Glass Skin Cushion តើអ្នកគ្នា Felix Glass Skin Cushion នេះគឺជា Pet Cushion ដែលតបទៅបាត់បាំងសាប់បាត់បាំងរញើសបានល្អខ្លាំងមែនតើសំខាន់ណាស់ធ្វើស្បែករបស់គ្នាម៉ត់ក្លោលងចាំងល្អកាន់តែបែកញើសមកតើអ្នកគ្នាគឺកាន់តែក្លោលងល្អខ្លាំងមែនតើតើអ្នកគ្នាជាមួយនឹង Felix Glass Skin Cushion យើងណាតើអ្នកគ្នាអានេះហាធន់នឹងទឹកធន់នឹងញើសតបតែមានឡើងមិនសាច់មិនកាមណាបងប្អូនតើអ្នកគ្នាហើយបន្ទាប់មកតើអ្នកគ្នាអើយចង់បាន clear skin លក្ខណៈថាយើងអត់មានមុនខ្នងអត់មានមុនទ្រូង clear skin អីចឹងណាប្រើជាមួយនឹងវីតាមីនផ្លាស្រាតងសុកជាមរបស់ Brand Flare នេះគឺជាប្រភេទ supplement ដែលយើងញ៉ាំទៅធ្វើស្បែកតគ្នាភ្លឺថ្លាពីខាងក្នុងមួយវិញទៀតចំនួនដល់សក់ចំនួនដល់កញ្ចក់គេងលក់ស្រួលផ្សំនាំពីបន្លែផ្លែឈើច្រើនមុខជាពិសេសគឺតងសុកបសាត់ជីនឹងតែម្ដងអ្នកទាំងអស់គ្នានិយាយមែនណា អានេះគឺថតជាប់ហ្មងណាអ្នកទាំងអស់គ្នាបងហ្នឹងគឺចង់ថតមេជួបគ្នាចែកដល់នៅកន្លែងពិធីមង្គលការអញ្ចឹងណាទាំងអស់គ្នាមេបោះជើងមកចាហ៊ានទៅទាំងអស់គ្នាកន្លះជាមួយចដាដួហ្មងហើយគេគ្រប់គ្នានងគ្នាមកមើលពេញហ្នឹងតទៅពីហ្នឹងមកគឺជើងមេរៀងខាច់តិចអញ្ចឹងណាទាំងអស់គ្នាហើយក៏មានបងបងដូចជាមេបេឡានងគ្នាមកជួយលើកអីអញ្ចឹងទៅទាំងអស់គ្នាអើយសំខាន់ជប់រឿងដាក់ស្មានដល់ហ្មងទាំងអស់គ្នាត្រូវដើរចេញមកថតដើរចេញមកអីប៉ុន្តែមេត្រូវបានជពប់ជើងប៊ូដួលនៅកន្លែងកម្មវិធីហ្មងនិយាយទៅពេលហ្នឹងចនិតអីក៏បានជួយដឹកដៃមេជួយអី អីដែរណាទាំងអស់គ្នាហើយដល់ពេលសួរមេទៅមេថាដោយសារតែមេអត់សូវស្រួលខ្លួនណោះអញ្ចឹងទៅរៀងវិលមុខតិចតិចអញ្ចឹងណាទើបធ្វើឲ្យគាត់នឹងទប់លំនឹងខ្លួនឯងអត់បានហើយមេប្រុសវិញក៏ព្យាយាមសួរថាមានត្រូវកន្លែងណាមានកិច្ចកន្លែងណាទៀតអត់អញ្ចឹងតែគ្នាមេបញ្ជាក់ថាដូចរៀងឈឺជើងទៅកន្លែងហ្នឹងទេដោយសារជើងហ្នឹងរៀងមានស្នាមកជាំក្រហមនៅកន្លែងជង្គង់អញ្ចឹងណាហើយខ្ញុំវិញមុនចេញទៅកម្មវិធីគឺបានតាប់មុខជាមួយនឹង Felix Glass Skin Cushion ណាតាគ្នាទៅ cushion នេះហាគឺ coverage ស្នាមយើងបានល្អខ្លាំងមែនតើតាប់ទៅគឺធន់នឹងទឹកធន់នឹងញើសបិទបាំងស្នាមយើងបានល្អសំខាន់ waterproof កាន់តែតាប់មុខតាគ្នាគឺកាន់តែ glow glass skin ហ្មងណាតាគ្នាមើលមុខខ្ញុំមុនពេលតាប់នឹងក្រោយពេលតាប់តាគ្នាពេលតាប់ហើយមុខយកឡើង smooth ហ្មងហើយសាច់មុខឡើងម៉ត់អត់មានរន្ធញើសណាតាគ្នាអញ្ចឹង recommend តាគ្នាតាប់ជាមួយនឹង Felix Glass Skin Cushion ណារំអត់បានឃើញគេរំសบายពេកកញ្ញាអ៊ីលៀងរំបដាទប់ឆ្អឹងជនីបដាប្រែធ្នេប្រែថាសំខាន់ចង់ចាក់ក្បាច់អូយឈឺចោឈប់រំរត់ទៅដូរក្អៅអាណិតវិដាទាំងអស់គ្នាកម្មវិធីបងស្រីតមូលរំអត់សូវបានបានធ្វើផ្ទះដៃពីចម្ងាយដើរមើលគេមើលឯងរំដូចក្មេងសុំគេរំអញ្ចឹងទាំងអស់គ្នាធ្វើទឹកមុខបាបគួរអាណិតមានអាណាចោះឡើងចោះឡើងគឺត្រូវច្រមុះផាច់អូយឈឺទៀតហើយដើរចេញសិនដឹងតែខ្លួនឯងទៅតែធ្វើច្រមុះហើយចងេចងាងដៃជើងជិតគេឥឡូវនេះត្រូវមួយអាហើយមនេះវារៀងផងហ្នឹងវានៅរំទៀតហ្នឹងអូយតើគ្នានិយាយថាយប់មិញកម្មវិធីកញ្ញាអីឡាយម្នាក់ម្នាក់ដល់ហើយណាតើគ្នាអើយញាក់សាច់ធ្វើធ្វើតែម្ដងនិយាយពីថាខ្ញុំនេះយប់មិញគឺម៉ូតសក់អែមហ្មងតើគ្នាឲ្យឡើងស្រឡាញ់អត់ដែរធ្វើម៉ូតសក់អញ្ចឹងដល់ពេលធ្វើអញ្ចឹងទៅមានអីឆង់ហាដែរតាឥឡូវនេះកំពុងតែកាច់មុខអែនអនអែនអនញញឹមសើចចោះតាមច្រើនជាមួយនឹងម្ចាស់កម្មវិធីណាមកផ្ទះវិញគឺបិទជាមួយនឹង mask V shape by AK7 ណាតើគ្នានេះគឺជាប្រភេទម៉ាស់ដែលបិទទៅធ្វើមុខយើងភ្លឺ make up ឆាប់ចូលបាត់ស្នាមអត់ខ្មៅមុខ smooth ផ្ដាល់សំណើមដល់ស្បែកមុខអីដែលសំខាន់គឺមានកូនហ្គេនតូចនឹងទាំងអស់គ្នារត់ធៀមយើងឲ្យមើលទៅទូច slim ភ្លាមភ្លាមទាំងអស់គ្នាណាបានដល់ទាំងអស់គ្នាជាមួយនឹងម៉ាស់បង្រួមមុខទាំងអស់គ្នានៅពេលដែលបាត់ទៅកន្លែងហ្គេនរត់ចកាយើងហ្នឹងគឺចាប់ផ្ដើមធ្វើការទាំងអស់គ្នាអញ្ចឹងយើងរៀងមានអារម្មណ៍ថារៀងតឹងមាត់តែតែតែលទ្ធផលនៅពេលដែលបកចេញមកគឺពិតជានឹកស្មានដល់ហ្មងដល់ទាំងអស់គ្នាជាមួយនឹង V shape mask AK7 គឺបកចេញមកធ្គៀមយើងរៀងឡើងទូចមកហើយមុខចេញមកស្មើគ្នាតាគ្នាហើយចំពោះសំណាំនៅលើស្បែកមុខយើងណាមុខយើងគឺឡើងគីឡូតុននុកតជាក់ខ្លាំងមែនតើមកតាគ្នាជាមួយនឹងម៉ាស់ AK7 នេះអូយតែមកផ្អាប់ព្រមអ្នកមួយទៅ ខំបងពោះ9ខែ10ថ្ងៃអងអើយមិនទេ យីអានចិត្តមួយបែងបែងម្ដងម្ដងអ្នកទាំងអស់គ្នាអើយចង់តែអង្គុយយំអ្នកទាំងអស់គ្នាមើលភាពស្និទ្ធស្នាលគេជាមួយប៉ាប៉ាគេអ្នកទាំងអស់គ្នាគឺស្អិតល្មួតមែនតើហ្មងណានិយាយរួមទៅអារម្មណ៍ចេញពីចិត្តហ្មងចាពេលថតមួយចាយម្ដងម្ដងអ្នកទាំងអស់គ្នាដឹងហើយដូចចាប់ផ្ដើមដាក់ចង្អេននៅអត់ស្ងៀមនៅអត់សោះគឺអត់ចង់នៅចិត្តចាយហ្មងខ្ញុំអត់ដឹងថៃតែបើនៅជាមួយប៉ាប៉ាគេមែនអ្នកទាំងអស់គ្នាដឹងណាគឺថាអូយចាយអស់និយាយហ្មងម្ដងម្ដងអ្នកទាំងអស់គ្នាមើលភាពស្និទ្ធស្នាលរវាងឪពុកកូនហ្មងអ្នកទាំងអស់គ្នាសុទ្ធតែថើបសុទ្ធតែអីណាណៃអូយសបែងបែងថើបផងអីផងអ្នកនរគ្នាធ្វើឲ្យใจយយើងគឺថាអូយចានៅអត់សោកទេចាចាំមើល reaction ចានៅពេលដែលឃើញភ្លាមភ្លាមណា ដល់វិញយើងវិញមកចា ខំ ប cleansing ហ្នឹងអ្នកទាំងអស់គ្នាដោយសារអីក្នុង form ហ្នឹងមានសារធាតុផ្សំពីរផ្សេងគ្នាអ្នកទាំងអស់គ្នាបដូរពីសាប៊ូពពុះស្វិតមក add time ជាមួយនឹង charcoal ទៀតណាអ្នកទាំងអស់គ្នាដែលមានមុនសាច់មុនកប់មុនកាមអីអ្នកទាំងអស់គ្នាអានេះលាងស្អាតដល់ស្រទាប់ទី3នៃស្បែកមុខយើងសំខាន់សាប៊ូហ្នឹងវានៅតែស្វិតដដែលអញ្ចឹងណាអ្នកទាំងអស់គ្នានិយាយរួម clean មុខអ្នកទាំងអស់គ្នាមកអ្នកទាំងអស់គ្នាឲ្យមុខអ្នកទាំងអស់គ្នាស្ងួតអីវានៅឲ្យតែមុខយើងមានសំណើមអ្នកទាំងអស់គ្នាដែលមានមុនកប់អ្នកទាំងអស់គ្នាអាចប្រើជាមួយនឹង foam នេះបានអ្នកទាំងអស់គ្នាគូលាងឲ្យ deep cleansing ស្អាតមែនតើហ្មងអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនតើប្រើតែ foam នេះហើយមិនមែនមុខស្អាតស្អាតអូយអ្នកទាំងអស់គ្នាព្រឹកមិញអាចបានមកហើយចំនួនឡើងតែអ៊ីឡាយអ្នកទាំងអស់គ្នាដោយសារមានបញ្ហាធំដែលមិនអាចមកបានអ្នកទាំងអស់គ្នាបញ្ហាគឺងើបអត់តាន់ទៅគ្រាន់តែវាឃើញមុខខ្ញុំវាស្រក់ខ្ញុំពីចងាយមកអ្នកទាំងអស់គ្នាទៅធ្វើមិនបើអញងើបមិនតាន់អញទៅធ្វើមិនអញអត់មានវិធីដំណោះស្រាយអ្នកទាំងអស់គ្នានិយាយរមែនណាភាគច្រើនអ្នកកម្មវិធីអ្នកណាដែលខ្ញុំទៅព្រឹកគឺកម្មវិធីហ្នឹងឯងដែលខ្ញុំស្វះស្វែងខ្លាំងហ្មងអ្នកទាំងអស់គ្នាមានអីទេស្ងាត់ស្ងាត់កូនស្រីគេបានផ្ទះបានអីនៅអញ្ចឹងណាលយសាហាវហ្មងអ្នកទាំងអស់គ្នាផ្ទះគេគឺស្អាតបរិយាកាសមកគួរឲ្យចង់រស់នៅហ្មងតែតម្លៃវិញក៏អាវ៉ាវ៉ាវ៉ារបស់គេដែរអញ្ចឹងណាចាហើយនេះមកអ្នកទាំងអស់គ្នាកម្មវិធីឡើងផ្ទះគេអ្នកទាំងអស់គ្នានិយាយមែនផ្ទះរៀងឆ្ងាយបន្តិចមែនតែទៅនៅមានអ្នកមកច្រើនណាអ្នកទាំងអស់គ្នានិយាយរួមទៅគេផ្ដល់តម្លៃឲ្យគ្នាអញ្ចឹងណាតែក្នុង form ហ្នឹងមានសារធាតុផ្សំពីរផ្សេងគ្នាអ្នកទាំងអស់គ្នាបដូរពីសាប៊ូពពុះស្វិតមក add time ជាមួយនឹង charcoal ទៀតណាអ្នកទាំងអស់គ្នាដែលមានមុនសាច់មុនកប់មុនកាមអីអ្នកទាំងអស់គ្នាអានេះលាងស្អាតដល់ស្រទាប់ទី3នៃស្បែកមុខយើងសំខាន់សាប៊ូហ្នឹងវានៅតែស្វិតដដែលអញ្ចឹងណាអ្នកទាំងអស់គ្នានិយាយរួម clean មុខអ្នកទាំងអស់គ្នាមកអ្នកទាំងអស់គ្នាឲ្យមុខអ្នកទាំងអស់គ្នាស្ងួតអីវានៅឲ្យតែមុខយើងមានសំណើមអ្នកទាំងអស់គ្នាដែលមានមុនកប់អ្នកទាំងអស់គ្នាអាចប្រើជាមួយនឹង foam នេះបានអ្នកទាំងអស់គ្នាគូលាងឲ្យ deep cleansing ស្អាតមែនតើហ្មងអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនតើប្រើតែ foam នេះហើយមិនមែនមុខស្អាតស្អាត អូយហើយជំនាញចាញ់ទៅដល់អ្នកនរគ្នាអើយចាមកការគឺគឺថាចាញ់ខ្លាំងហ្មងម៉ាមីមកយាយខ្លួនអូយ Daddy អត់មើលប្រពន្ធទេប្រពន្ធចាញ់ប៉ុណ្ណឹងហើយ បងពួកវិញមិនវិញអត់គិតពីប្រពន្ធទេ មកទៀតហើយហើយ ប្រពន្ធហត់តែក្អួតនេះមិនហ្នឹងអត់ស្រួលខ្លួនហ្នឹងឯងកោពួកម៉ារកក្អួតទៀតនេះអើយម្នាក់ម្នាក់គឺគេវិវត្តសាហាវហ្មងអ្នកនរគ្នា ចុងគុកចុងគុកគាត់អ្នកខាងទទួលខុសត្រូវក៏លើក្អួតស្អីទៀត មិនចឹងចុះបងជាប្តីបែរទទួលខុសត្រូវគេ មកចង់ឲ្យបងក្អួតមួយទៀតមែន គាត់តែតែគាត់ឃើញប្រពន្ធរកក្អួតជឿងាកមុខចាញ់ថាបងខ្ញុំគឺចាញ់ក្អួតហ្មងអ្នកនរគ្នាសើចសមទៀតណានិយាយប៉ុណ្ណឹងហើយ ចឹងឧស្សាហ៍ជួយមើលចឹង បែរស្រឡាញ់អូនទេបើឯងឃើញអូនអូនខ្ពើបមនុស្សប្រុសមើលទាំងវើពេលមានតងន់ហ្នឹងដឹងហើយ ទៅហើយសម ពី មក ណាជួយទៅពេទ្យពីណាគេ ចុះពីណាគេអត់ពួកអួតអូន ពីណាគេពេល ច ចាំ ង់ចិត្តឲ្យប្រពន្ធក្អួត នៅ ទៅ នៅ ក្រៅ នៅយ៉ាងមកការគេឬក៏មកចាអ្នកអរគ្នាតែចាញ់ជាក់ស្ដែងគឺចាញ់មែនតែនចាញ់ខ្លាំងណាស់កូនស្រីកូនប្រុសទេ អូននិយាយមែន អើយអើយអើយ ទេនិយាយថាអូយសូមឲ្យជ្រាបញ៉ាំជាមួយនឹង collagen ម្តៃ plus សិនណោះតែគឺថាខ្ញុំញ៉ាំជាប្រចាំថ្ងៃហ្មងល្អខ្លាំងមែនតើពជាភាពចាស់ក្មេងជាងវ័យសំខាន់ណាជា premium collagen ចម្រាញ់ពីធម្មជាតិ100%អ្នកគ្នាញ៉ាំដោយសុវត្ថិភាពហើយញ៉ាំឃើញផលពិតខ្ញុំ recommend ដល់អ្នកគ្នាញ៉ាំនៅពេលផឹកពេលដែលពោះតទេអត់ទាន់ញ៉ាំអីញ៉ាំគ្នាញ៉ាំទឹកឲ្យបានច្រើនគឺឃើញ result កាន់តែលឿនល្អខ្លាំងមែនតើស្បែករបស់យើងគឺថាសភ្លឺថ្លាមានសំណើមចេញពីខាងក្នុងតែម្ដងអ្នកគ្នាជិះមកគឺបែប healthy glow តែម្ដងរួមក្នុងការគេងការមកខែអីហ្នឹងនិយាយទៅគឺល្អខ្លាំងមែនតើជាពិសេសសម្រាប់អ្នកគ្នាដែលគាត់មានស្លាកស្នាមជាំអាចរុយឬក៏ខ្មៅស្អាប់អីហ្នឹងគឺព្យាបាលម្ដងតិចម្ដងតិចឯអ្នកគ្នាហើយមួយវិញទៀតសម្រាប់អ្នកគ្នាពិបាកក្នុងការលាបឡេអត់ឃើញសអីហ្នឹងនិយាយទៅគឺញ៉ាំជាមួយនឹង collagen ម្តៃ plus គឺថាល្អខ្លាំងណាស់អ្នកគ្នាអ្នកគ្នាចង់បានជាមួយនឹង collagen មួយដែលល្អអាចមកញ៉ាំជាមួយនឹង collagen ម្តៃ plus បាននិយាយទៅគឺខ្ញុំញ៉ាំជាប្រចាំថ្ងៃហ្មង មើលសម្រស់ចាច្មោថ្មីបងស្រីខ្ញុំគឺថាអ្នកនរគ្នានេះអត់តបានស្រក100%ប៉ុន្តែចេញតម្រងចេញមកគឺកូនបារាំងហ្មងណា ចានិយាយទៅលក្ខណៈថាណាគេថាអត់ស្អាតខ្លាំង រៀងជឿជាក់លើខ្លួនឯង ជឿជាក់ តិចណា លើខ្លួនឯង ព្រោះសារយើងមើលខ្លួនឯងឃើញស្អាតអញ្ចឹងយើងកុំខ្វល់មក comment ពី comment ដែលលក្ខណៈថា comment ថាយើងរបៀប អត់ស្អាត អត់ស្អាតថាយើង អត់សម ចេះចោះអី ណា ចេះចោះឥឡូវសំខាន់នេះមើល ចាតម្រងបែប ស្អាត សាបសាបប៉ុន្តែអ្នកនរគ្នាអត់តន់ស្រកឯណាហើយសំខាន់ទៅមិនបានប៉ុន្មានថ្ងៃប៉ុន្តែតម្រងបែបហ្នឹងគឺ បាន ស្អាត 9ថ្ងៃហ្នឹងបាន ហ្នឹង 9ថ្ងៃ ហើយ ឲ្យស្អាតទៅណាប៉ុន្តែខ្ញុំគិតថាបានប៉ុណ្នេះក៏គ្រាន់ដែរជឿអ ចា ត់មើលមើល តែ នេះ សំខាន់គេថាតន់កម្មវិធីបងស្រីគឺតន់គឺតន់ពិតហ្មង ទោះបើអត់តន់សុំអ្នកគ្រូកាត់ចេះមុនថ្ងៃហ្មងនិយាយមែនណា អើយនិយាយមែនចាមុំតែ make up ជាងនឹងទៀតគឺថាស្អាតបាច់ទេអ្នកនរគ្នាតែនេះគឺថា outfit គឺឡើងផ្ទះពេលព្រឹកចុះ outfit ពេលយប់បែបណា ពេលយប់សុំលាក់ស អូយ តែដឹង តែ តែ ដឹងតែឆ្វា អត់មែន ទេណា មានមួយឈុតទេពេលយប់ហ៎ អូយម៉ានឈុតម៉ានឈុតចេះ លាក់ស អូយសាហាវហ្មងយាងម្ដងហ៎ កម្មវិធីនិយាយថាអូយសូមឲ្យជ្រាបញ៉ាំជាមួយនឹង collagen ម្តៃ plus សិនណោះតែគឺថាខ្ញុំញ៉ាំជាប្រចាំថ្ងៃហ្មងល្អខ្លាំងមែនតើពជាភាពចាស់ក្មេងជាងវ័យសំខាន់ណាជា premium collagen ចម្រាញ់ពីធម្មជាតិ100%អ្នកគ្នាញ៉ាំដោយសុវត្ថិភាពហើយញ៉ាំឃើញផលពិតខ្ញុំ recommend ដល់អ្នកគ្នាញ៉ាំនៅពេលផឹកពេលដែលពោះតទេអត់ទាន់ញ៉ាំអីញ៉ាំគ្នាញ៉ាំទឹកឲ្យបានច្រើនគឺឃើញ result កាន់តែលឿនល្អខ្លាំងមែនតើស្បែករបស់យើងគឺថាសភ្លឺថ្លាមានសំណើមចេញពីខាងក្នុងតែម្ដងអ្នកគ្នាជិះមកគឺបែប healthy glow តែម្ដងរួមក្នុងការគេងការមកខែអីហ្នឹងនិយាយទៅគឺល្អខ្លាំងមែនតើជាពិសេសសម្រាប់អ្នកគ្នាដែលគាត់មានស្លាកស្នាមជាំអាចរុយឬក៏ខ្មៅស្អាប់អីហ្នឹងគឺព្យាបាលម្ដងតិចម្ដងតិចឯអ្នកគ្នាហើយមួយវិញទៀតសម្រាប់អ្នកគ្នាពិបាកក្នុងការលាបឡេអត់ឃើញសអីហ្នឹងនិយាយទៅគឺញ៉ាំជាមួយនឹង collagen ម្តៃ plus គឺថាល្អខ្លាំងណាស់អ្នកគ្នាអ្នកគ្នាចង់បានជាមួយនឹង collagen មួយដែលល្អអាចមកញ៉ាំជាមួយនឹង collagen ម្តៃ plus បាននិយាយទៅគឺខ្ញុំញ៉ាំជាប្រចាំថ្ងៃហ្មង វគ្គនេះគឺថាវគ្គពិសេសហើយដោយសារវគ្គកាប់លុយសំខាន់ម្ចាស់កម្មវិធីគឺថាដល់ឈុតថ្មីគឺពណ៌ភេងអ្នកនរគ្នាហើយពួកខ្ញុំគឺថាម្ចាស់កម្មវិធីកំងបែបណាគឺពាក់បែបនឹងដូចគ្នាដែរតែសំខាន់ណាក្នុងវីដេអូហ្នឹងទៅដល់ចុងគួចដៃហើយគឺជូនពរម្ចាស់កម្មវិធីតែម្ចាស់កម្មវិធីជូនពរយើងវិញអ្នកគ្នាចង់ដឹងអត់ថាគាត់ជូនពរថាម៉េចគាត់ជូនពរថាឲ្យជួបគូពិតដូចគ្នាយាយទៅឃើញប្អូនស្រី single យូរពេកយោជូនពរឲ្យជួបគូតែម្ដងយាយទៅក្នុងនាមជាប្អូនណាឃើញបងស្រីជោគជ័យគឺថាអត់មានក្រៅពីពីពាក្យសប្បាយចិត្តទេណាអ្នកគ្នាយាយទៅជូនពរឲ្យបងកាន់តែជោគជ័យសំខាន់ឡើងផ្ទះថ្មីហ្នឹងឲ្យមានហុងស៊ុយនិយាយទៅរិស័យឡើងស្រើតស្រើតហ្មងសំខាន់នោះគឺថាលុយចូលច្រើនច្រើនហ្មងអ្នកនរគ្នាហើយនេះកម្មវិធីបងឡាយជាមួយកម្មវិធីបន្ទាប់ជាកម្មវិធីណាគេណ មកអូតជាមួយស្បែកមុខបន្តិចឲ្យអ្នកនរគ្នានិយាយទៅគឺថាស្រឡាញ់ស្បែកមុខខ្លួនឯងសាហាវហ្មងដោយសារតែខ្ញុំប្រើប្រាស់ជាមួយនឹងសានសារ៉ូមុខជាមួយនឹង BB brand Me អ្នកនរគ្នាខាងណាគឺមានការពីកម្ដៅថ្ងៃរហូតដល់50បូកអ្នកនរគ្នាជាដំបូងអ្នកនរគ្នាលាបជាមួយនឹងសានសារ៉ូបន្ទាប់មកអ្នកនរគ្នាអាចលាបជាមួយនឹង BB បន្ថែមបាននិយាយទៅការពីកម្ដៅថ្ងៃខ្ពស់ខ្លាំងមែនតើសំខាន់គឺជួយឲ្យមុខយើងគឺសភ្លឺថ្លាជាមកគឺការគឡូហ្មងអ្នកនរគ្នាអញ្ចឹងអត់ប្របាក់ទេនិយាយទៅគឺថាខ្ញុំមកអត់មានកម្មវិធីអីទៅក្រៅតិចតួចអញ្ចឹងគឺខ្ញុំតែងលាបពីមុខហ្នឹងឯងថែមតែក្រែមបន្តិចក៏លថ្ពាល់បន្តិចគឺថាចេញក្រៅបានហើយអ្នកនរគ្នាហើយគឺថាជឿជាក់សាហាវហ្មងដោយសារស្បែកមុខរបស់យើងគឺស្អាតភ្លឹងអញ្ចឹងណាអ្នកនរគ្នាតែស្បែកមុខរបស់ខ្ញុំគឺដឹងអីនិយាយទៅគឺថាមានពីរមុខនេះគឺជឿជាក់ហ្មងអ្នកនរគ្នាគឺស្រឡាញ់ស្បែកមុខខ្លួនឯងសាហាវហ្មង